ម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងឡាយពរនេះគឺជាសកម្មភាពដែលអាត្មាភាពបានថតនៅក្នុងឱកាសនៃការរៀបចំពិធីបុណ្យដាក់បិណ្ឌវេនបិណ្ឌទី12ដែលប្រព្រឹត្តទៅនៅក្នុងវត្តអូតកីសូមចម្រើនពរថាសកម្មភាពនេះគឺថតនៅល្ងាចថ្ងៃថ្ងៃប្រហ័ស11ខែភក្ត្របទឆ្នាំមមែសប្តាហ៍ពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី7ខែតុលាវេលាស្មើនេះគឺពុទ្ធបរិស័ទដែលជាអ្នកតំណាងវេនបានទាំងអស់បានអញ្ជើញនឹងកំពុងតែពិសារនៅភោជនាហារពេលល្ងាចហើយសម្រាប់វេនបានទី11នេះសំទោសវេនបានទី12នេះគឺមានពុទ្ធបរិស័ទចំនួន2ភូមិទៀតគឺភូមិទី1ហ្នឹងគឺខាងកកោះទៅណាណាភូមិកកោះដែលមានលោកគ្រូណាក់សឺនឹងជាប្រធាននៅក្នុងការដឹកនាំហើយមួយទៀតគឺមកពីខាងនិគមឃុំជ្រោយស្ដៅទៀតភូមិនិគមឃុំជ្រោយស្ដៅហ្នឹងដែលមានឧបាសិកាឡៃឌឺបាសិកាអ៊ីជាដើមហ្នឹងជាអ្នកដឹកនាំពុទ្ធបរិស័ទអញ្ជើញមកពីទីនោះហើយកម្មវិធីនេះផងដែរគឺប្រព្រឹត្តទៅនៅក្នុងថ្ងៃណាថ្ងៃប្រហ័ស11ខែភក្ត្របទឆ្នាំមមែសប្តាហ៍ស័កពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី12ខែតុលាឆ្នាំត្រូវថ្ងៃទី8សំទោសត្រូវថ្ងៃទី7ខែតុលាឆ្នាំ2015ហើយព្រឹកឡើងហ្នឹងគឺថ្ងៃប្រហ័ស11ខែសំទោសញោមដល់ព្រឹកឡើងថ្ងៃសុក្រ12រោចខែភក្ត្របទឆ្នាំមមែសប្តាហ៍ស័កពុទ្ធសករាជ2559ត្រូវថ្ងៃទី9ខែតុលាឆ្នាំ2015ទៀតរីឯរូបភាពដែលញាតិញោមជាពុទ្ធបរិស័ទទាំងឡាយបានកំពុងតែឃើញនេះគឺពុទ្ធបរិស័ទគាត់កំពុងតែពិសារនៅភោជនាហារហើយការពិសារអាហារពេលល្ងាចនេះគឺជាការពិសារមុនពេលដែលរៀបចំកម្មវិធីនិមន្តព្រះសង្ឃចម្រើននៅព្រះបរិត្តទាំងណាហើយដូចជាប្លែកបន្តិចទៅណាបើជាទូទៅតាមបណ្ដាវេនមួយចំនួននឹងគឺថាតរតែសូត្រមន្តរួចឬក៏សំដែងបឋមទេសនារួចឯហ្នឹងអានឹងបានមាននិមន្តអោះបានអញ្ជើញពុទ្ធបរិស័ទដែលអញ្ជើញចូលរួមកម្មវិធីបុណ្យទាំងអស់នោះពិសារភោជនាហារអញ្ចឹងណាញោមប៉ុន្តែដោយឡែកសម្រាប់វេនបន្ទទី12ហ្នឹងឃើញថាគុតតបរស័តយើងបានស្រុះស្រួលគ្នានឹងបានរៀបចំមុនទៀតបានរៀបចំការពិសារនៅអាហារពុជជនមុនរៀបចំរៀបណាដូចថាពិសារនៅអាហារពុជជនមុនមុននឹងការរៀបចំពិធីបុណ្យផ្សេងផ្សេងទៀតអានេះមួយយ៉ាងដែរញាតិញោមជាពុទ្ធបរស័តមួយយ៉ាងនឹងមួយយ៉ាងយ៉ាងម៉េចមួយយ៉ាងត្រង់ថាកាលណាពិសារឆ្អែតទៅមានកម្លាំងទៀតទោះបីជាត្រូវនមស្ការយូប៉ុណ្ណាត្រូវណានិមន្តព្រះសង្ឃមកចម្រើននៅព្រះបរិត្តបណ្ណាឬក៏ណានិមន្តព្រះសង្ឃសំដែងនៅប្រផទេសនាអីយ៉ាងណាគឺថាអត់បារម្ភអត់ភ័យទេមែនទេញាតិញោមបើភ័យយ៉ាងម៉េចទៅកើតបើណាឆ្អែតហើយហ្នឹងមានអីភ័យទេឆ្អែតហើយហ្នឹងលែងបារម្ភហើយគុំចាស់ហើយណាហើយបើមិនតាន់បានរៀបចំចាត់ចែងមីសាហាពុជាអាហារមុនទេហ្នឹងគឺថាអាចនឹងសូវស្រួលដែរហ្នឹងណាញោមមកល្មមលោកសោផអីរៀងយូរអីអាចារ្យនមស្ការរៀងយូរអីហ្នឹងចង់ខាត់ទេហ្នឹងខ្លាចយប់ដូចតែអាពុហ្នឹងចេះតែល្មមក៏ក្រៃក៏ក្រោចអញ្ចឹងណាទេ
ណាដូចថាលមូលក៏ក្រិចក៏ក្រោចអីចឹងទៅដូចថាវាមិនសូវជាណាសោះស្រាយសុបាយចិត្តទេណាអញ្ចឹងណាណាប៉ុន្តែសម្រាប់វេនបាញ់ញោមនោះគឺឆ្លាតឆ្លៀសណាស់ទានពិសាហាពេលល្ងាចឲ្យហើយទេណាណាពិសាហើយនឹងបានរៀបចំកម្មវិធីណាកម្មវិធីបុណ្យកុសលមានមាសការមានសមាទានសិលមាននិមន្តប្រសង់ចម្រើនព្រះបរិត្តនឹងជាដើមទានដោយរូបភាពដែលញាតិញោមជាពុទ្ធបរិស័ទទាំងឡាយបានកំពុងតែឃើញស្រាប់នឹងណាទៀតណាហើយបើតាមមើលទឹកមុខញាតិញោមនឹងឃើញថាស្រស់ស្រាយសប្បាយចិត្តណាញោមនេះគុំញោមអីនឹងទៀតមើលញញឹមទៀតញោមអ៊ីញោមដឺញោមអីជាដើមនឹងទៀតញោមស្រីបអីនឹងណាមើលញញឹមញញែមតែមកទៀតមើលទៅតាមទឹកមុខអីនោះណាហើយញោមខាងកកោះហ្នឹងក៏អស់យ៉ាងទៅទៀតដែលមានលោកគ្រូណាក់សឺហ្នឹងជាអ្នកបឋមប្រធានដឹកនាំពុទ្ធបរិស័ទហ្នឹងណាឲ្យអញ្ជើញមកយ៉ាងច្រើនកកករៀងរាល់ឆ្នាំទៀតមិនថាឆ្នាំណាជាឆ្នាំណាអីទេណាញោមណាហើយឆ្នាំនេះហ្នឹងហាក់បីដូចជាប្លែកដែរបានញោមណាសវណ្ណចន្ទតងហ្នឹងមករួមចំណែកនៅក្នុងហ្នឹងដែរទៀតជាកម្លាំងធំមួយដែរណាទៀតនៅខាងកកោះហ្នឹងគឺញោមសវណ្ណចន្ទតងហ្នឹងគឺជាកម្លាំងហ្នឹងទៀតជាកម្លាំងដ៏ធំសម្រាប់ពុទ្ធបរិស័ទនៅទីនោះទៀតណាហើយនឹងក៏ប្រុសអាស្រ័យញោមនឹងមានណាធនធានផងអាស្រ័យការមានសទ្ធាផងហើយជាការប៉ិតទៅបាសទ្ធាយើងមានហើយអីហើយនឹងបើធនធានអត់មានហ្នឹងក៏មិនដឹងថាធ្វើអីកើតទេណាញោមបើធ្វើអីមិនកើតទេប៉ុន្តែបើណាសទ្ធាយើងមានហើយទ្រព្យយើងមានផងទៀតអាហ្នឹងគឺណាធ្វើអីក៏កើតធ្វើអីក៏បានអញ្ចឹងណាញោមតើរីឯពុទ្ធបរិស័ទដែលមានទ្រព្យប៉ុន្តែខ្វះសទ្ធាក៏ធ្វើឲ្យมันកើតអញ្ចឹងគឺតំពីហ្នឹងវាត្រូវការតោងអាស្រ័យគ្នាទៅវិញទៅមកណាញោមបើវាតោងគ្នាទៅតោងគ្នាទៅវិញទៅមកនឹងឯងរួមទាំងសទ្ធារួមទាំងបញ្ញារួមទាំងការមានធនធានថវិកាផងដែរអញ្ចឹងណាញោមណាហើយបើថាខ្វះមួយណាហើយហ្នឹងអាហ្នឹងវាលំបាកបន្តិចទេណាណាអាហ្នឹងដូចដែលរូបភាពដែលញាតិញោមជាពុទ្ធបរិស័ទទាំងឡាយបានឃើញអញ្ចឹងទីនេះគឺជាការកំពុងតែគោរពប្រណិប័តចំពោះព្រះសង្ឃទេណាហើយកិច្ចនមស្ការហ្នឹងក៏បានបញ្ចប់ទៅហើយហើយឥឡូវនេះគឺសមាទានសិលទេសមាទាននៅនិច្ចសិលអំពីសំណាក់ណាប្រគុណម្ចាស់ណានៅក្នុងវត្តអូតគីនឹងឯងដែលមានព្រះសង្ឃនឹងជាអធិបតីបើដែលមានព្រះសង្ឃនឹងជាអធិបតីនៅក្នុងការដែលផ្ដល់នៅការសមាទានសិលដល់ពុទ្ធបរិស័ទនឹងអញ្ចឹងណាហើយញាតិញោមជាពុទ្ធបរិស័ទនឹងក៏ជ្រះថ្លាត្រេកអររីករាយនឹងមានសមាទានសិលចឹងបើហើយយ៉ាងណាក៏ដោយការសមាទានសិលនេះមានអនុភាពមានអានិសង្ឃណាស់អាចញ៉ាំងនៅសម្បត្តិជាសុគតិសុទេវលោកឲ្យកើតព្រោះអាស្រ័យការដាក់បាននៅសមាទានសិលហ្នឹងហើយម្យ៉ាងវិញទៅទៀតសម្រាប់អនុភាពនៃសិលនេះដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៀតសីលេនសុគតិយន្តិសីលេនភុគសម្បទាសីលេនបតិយន្តិអីជាដើមហ្នឹងណាណាទៅគឺថាសិលហ្នឹងណាសិលហ្នឹងជាដើមចមជាហេតុនាំមកនៅសម្បត្តិជាសុគតិសុទេវលោកទៀតហ្នឹងនិយាយពីសិលណាញោមណាសិលហ្នឹងគឺជាដើមចមនឹងនាំឲ្យបានជាសម្បត្តិជាសុគតិសុសូទេវលោកនឹងឯងហើយហ្នឹងគេហៅថាសីលេនៅសុគតិយន្តិហ្នឹងហើយសីលេនៅពុគ្គសម្បទានេះគឺថាការកកើតចម្រើននៅទ្រព្យសម្បត្តិមាសប្រាក់កែវកងពីទូសូរកានគ្រប់សពបែបយ៉ាងទាំងអស់ហ្នឹងក៏វាព្រោះអាស្រ័យការដែលយើងបានបដិបត្តិគឺសមាទានសិលនឹងដែរទេ
ញ្ចឹងការដែលយើងបានសមាទានសិលហ្នឹងគឺជាហេតុដែលនាំឲ្យយើងមាននៅទ្រព្យសម្បត្តិណាច្រើនហ្នឹងហើយអញ្ចឹងការដែលយើងក្រីក្រលំបាកតោកយ៉ាវេទនាហ្នឹងអាហ្នឹងក៏ប្រអាស្រ័យយើងអត់មានសិលហ្នឹងដែរណាទេអញ្ចឹងសិលហ្នឹងគឺសំខាន់ទៅជាដើមចោមនាំមកនូវសេចក្តីសុខទាំងបច្ចុប្បន្នទាំងតបរលងសិលនឹងឯងជាដើមចោមនាំឲ្យយើងមាននៅសម្បត្តិទាំងឡាយទាំងពួងហ្នឹងអញ្ចឹងណាអញ្ចឹងទេយើងក៏បីទេណាយើងក៏បីណាសមាទានណាទេណាក៏បីសមាទាននៅណានិច្ចសិលហ្នឹងឲ្យបានជាប្រចាំក៏បីសមាទាននៅនិច្ចសិលហ្នឹងឲ្យបានរឿយរឿយអញ្ចឹងទៅទេណាណានិច្ចសិលហ្នឹងគឺជាប្រចាំរាល់ថ្ងៃហ្នឹងឯងទេណាហើយសៃលែនអ្នកណាអ្នកនិព្វានយន្តិហ្នឹងគឺថាអនុភាពនៃសិលហ្នឹងនាំមកណានៅសុខបតិសុទេវលោកអីទេណាมันគ្រាន់តែមានទ្រព្យសម្បត្តិអីតែប៉ុណ្្នឹងទេគឺថានាំមកនៅសុខបតិសុទេវលោកហើយទីបំផុតបានដល់នៅព្រះនិព្វាននោះសិលេអ្នកនិពតង្យន្តិគឺថានឹងបានទៅកាន់ទេវលោកទុកពលគឺព្រះនិព្វានហ្នឹងក៏ព្រោះអាស្រ័យការដែលបានបដិបត្តិនៅសិលនឹងឯងទេណាណាហើយអញ្ចឹងនេះគឺជាសកម្មភាពពេលល្ងាចដែលញាតិញោមជាពុទ្ធបរិស័ទទាំងឡាយបានបំពេញបានធ្វើនឹងឃើញថាបានបញ្ចប់សពគ្រប់ហើយឥឡូវនេះញាតិញោមក៏បានរៀបចំចេញដំណើរត្រឡប់ទៅវិញណាទៀតអញ្ចឹងសូមជូនពរការធ្វើដំណើរត្រឡប់ទៅវិញបានសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្នាណាញាតិញោមទាំងញាតិញោមនៅនិគមទាំងញាតិញោមជាពុទ្ធបរិស័ទដែលនៅភូមិកកោះទៅណាណាជាពិសេសញាតិញោមនៅភូមិកកោះទៀតដែលមានលោកគ្រូណាក់សឺនឹងជាប្រធាននិយាយរួមទៅញាតិញោមនៅកកោះនឹងគឺថារាល់តែឆ្នាំទៅហើយណាជាពិសេសនឹងគឺញោមស្រីណាបាសិកាសវណ្ណចាំតងនឹងទៀតណាគឺជាកម្លាំងដ៏ធំសម្រាប់ពុទ្ធបរិស័ទនៅទីនោះណាទៀតអញ្ចឹងទេសូមជ្រះថ្លាអនុមោទនីយកនៅបុណ្យកុសលឲ្យបានច្រើនច្រើនណាញោមណាសូមអនុមោទនីចង់សូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងឡាយតានេះគឺជាសកម្មភាពដែលក្មេងៗយុវជនយុវនារីបងប្រុសបងស្រីញាតិញោមប្រុសស្រីគ្រប់រូបទាំងអស់ទៀតបានមកកាន់វត្តអូតគីនៅព្រឹកថ្ងៃបាទអញ្ចឹងនៅក្នុងណាព្រឹកថ្ងៃសុក្រនឹង1200ខែភក្តបុត្រឆ្នាំមមែសប្រស័កពុទ្ធសករាជ2559ត្រូវថ្ងៃទី9តុលាហ្នឹងគឺថាវេលាស្មើគឺថតនៅពេលយប់ទៀតម៉ោងប្រមាណជា 4-5 ព្រឹកហ្នឹងទៅទៀតហើយពួកគាត់ដែលមកអញ្ជើញមកដូចច្រើនកកកយ៉ាងដូចនេះគឺដើម្បីរួមចំណែកការបោះបាយបិណ្ឌទៀតហើយការដែលរួមចំណែកបោះបាយបិណ្ឌហ្នឹងគឺជាការធ្វើឡើងដោយប្រព្រឹត្តទៅនៅក្នុងប្រពៃណីដែលជាទំនៀមទម្លាប់ប្រពៃណីខ្មែរយើងណាទៀតណាជាទំនៀមទម្លាប់ខ្មែរយើងទៀតណាបើទោះបីជាមានមតិរិះគន់ខ្លះថាការបោះបាយបិណ្ឌហ្នឹងមិនមានប្រយោជន៍មិនមានខ្លឹមសារយ៉ាងណាក៏ប៉ុន្តែយើងត្រូវចាំថានេះគឺជាទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរប្រទេសណាក៏គឺមានទំនៀមទម្លាប់របស់គេដែរទៀតប្រទេសណាក៏ដែរគេសុទ្ធតែមានទំនៀមទម្លាប់របស់គេខ្មែរយើងមានទម្លាប់របស់ខ្មែរប្រទេសអាមេរិកកាំងគឺមានទម្លាប់របស់អាមេរិកកាំងប្រទេសឥណ្ឌាគឺមានប្រពៃណីរបស់ឥណ្ឌាទោះបីសមមិនសមក៏ដោយប៉ុន្តែអានឹងគឺជាទំនៀមទម្លាប់ប្រពៃណីអញ្ចឹងបានគេថាខ្មែរយើងក៏មានទំនៀមទម្លាប់ប្រពៃណីមួយដែរដូចជាទូយ៉ាងការបោះបាយបិណ្ឌហ្នឹងបាទទោះបីជាព្រះសម្មាសម្ពុទ្ធព្រះអង្គមិនបានបញ្ញត្តិថាឲ្យទៅបោះបាយបិណ្ឌយ៉ាងណាក៏ដោយតែការបោះបាយបិណ្ឌនេះគឺជាការបង្កើតឡើងដោយចំនួនស្ដេចខ្មែរចំនួនក្រោយនឹងឯងទៀតគឺចំនួនព្រះបាទអង្គឌួងមកហ្នឹង
ណាគឺជាការធ្វើឡើងដើម្បីរួមសាមគ្គីគ្នាណារវាងប្រជារាស្ត្រនិងប្រជារាស្ត្រអីចឹងជាដើមណាទេណារវាងប្រជារាស្ត្រជាមួយនឹងប្រសង់អីចឹងទៅទេដើម្បីឲ្យមានភាពល្អិតល្មូតស្អិតល្មូតជាមួយគ្នានឹងហើយម្យ៉ាងវិញទៀតគឺជាការធ្វើឡើងប្រព្រឹត្តទៅតាមទំនៀមទម្លាប់ប្រពៃណីទីបើទោះបីជាយើងមើលទៅមានសភាពមិនស័ក្តិសមរម្យយ៉ាងណាក៏ដោយប៉ុន្តែយើងត្រូវគិតថាជាទំនៀមទម្លាប់ហើយប្រសិនបើទំនៀមទម្លាប់ខ្មែរយើងយើងមិនកាន់យើងមិនធ្វើតាមទេញាតិញោមជាពុទ្ធបរិស័ទតើយើងទៅកាន់ទំនៀមទម្លាប់បរទេសឬបើនេះជាចំណុចមួយដែលយើងគប្បីត្រូវពិចារណាណាញោមជួនកាលយើងពេកគិតទៅនឹងយើងទៅពេញចិត្តនឹងទំនៀមទម្លាប់បរទេសដូចជាការប៉ាតម្សៅចាក់ទឹកគប់ទឹកអីជាដើមអញ្ចឹងទៅតែត្រង់ថាទំនៀមទម្លាប់ដែលដូនតាខ្មែរយើងបានបន្សល់ទុកសម្រាប់កូនចៅជំនាន់ក្រោយនឹងបែរទៅជាយើងនឹងមើលរំលងបែរទៅជាយើងនឹងឯងមិនបានជាយកចិត្តទុកដាក់អាការដែលយើងមិនបានយកចិត្តទុកដាក់នឹងហើយវាធ្វើឲ្យបាត់បង់នូវសញ្ញាណជាតិរបស់ខ្មែរទៀតគឺបរទេសទាំងឡាយគឺគេបានឃើញសង្កម្មភាពបែបហ្នឹងគេដឹងថានឹងខ្មែរនៅពេលដែលយើងឈប់ធ្វើរឿងទាំងអស់ហ្នឹងបានន័យថាយើងកំពុងតែធ្វើឲ្យខ្មែរហ្នឹងបាត់បង់គេឈ្មោះនៅលើឆាកអន្តរជាតិកំពុងតែធ្វើឲ្យខ្មែរហ្នឹងលែងមានឈ្មោះបោះសម្លេងនៅក្នុងពិភពលោកទាំងមូលហើយអញ្ចឹងដើម្បីរក្សាគេដំណែលនឹងផងដើម្បីជាការផ្សព្វផ្សាយសញ្ញាណជាតិមួយនេះឲ្យបណ្ដាប្រទេសមួយចំនួនគេបានដឹងគេបានស្គាល់ខ្មែរយើងកាន់តែច្បាស់ផងយើងជាកូនខ្មែរហ្នឹងត្រូវតែបន្តរក្សាទំនៀមទម្លាប់មួយនេះបាទទោះបីជាវាមានភាពឆ្កឹមឆ្កងខ្វះខាតខុសខាតអីយ៉ាងណាក្តីយើងនៅតែធ្វើយើងត្រូវតែធ្វើទៅត្រូវតែធ្វើទៅអានឹងជាទំនៀមទម្លាប់របស់យើងយើងប្រកាន់មួយម៉ាត់គឺជាទំនៀមទម្លាប់របស់យើងវាជាសញ្ញាណជាតិរបស់យើងនៅពេលដែលយើងឈប់ធ្វើបានន័យថាយើងកំពុងតែបំផ្លិចបំផ្លាញនៅទំនៀមទម្លាប់ខ្មែរយ៉ាងពិតប្រាកដហើយទៀតណាចឹងថ្មរៀបរាប់ប្រមាណប៉ុណ្្នឹងគូពុំគូសូមញាតញោមជាពុទ្ធបរិស័ទនឹងណាអធិស្ឋានផងចុះទៀតណានេះគឺជាសកម្មភាពទៀតប្រសង់គ្រប់ព្រះអង្គលោកកំពុងតែណាទទួលយគូពេលព្រឹកទៀតគឺកំពុងតែឆាន់នៅចង្ហាន់ពេលព្រឹកព្រលឹមទៀតណាហើយចឹងសូមញាតញោមប្រុសស្រីគ្រប់រូបទាំងអស់អនុមោទនាការដែលបានប្រគេននៅទេយ្យទានដល់ប្រសង់គ្រប់ព្រះអង្គប្រមាណជា40ព្រះអង្គគង់នៅក្នុងវត្តអូតកីទៀតដោយរូបភាពដែលញាតញោមជាពុទ្ធបរិស័ទទាំងឡាយបានឃើញគឺមានប្រសង់គ្រប់ព្រះអង្គបានចូលមកក្នុងឧបដ្ឋានសាលាដើម្បីទទួលនៅទេយ្យទានពលគឺចង្ហាន់ឬយគូដែលញាតញោមបានរៀបចំចាត់ចែងប្រគេនយ៉ាងច្រើននឹងឯងទេណាណាដោយរូបភាពដែលញាតញោមជាពុទ្ធបរិស័ទទាំងឡាយបានឃើញអញ្ចឹងទេណាហើយការជ្រះថ្លាដោយការប្រគេនទេយ្យទានដល់ប្រសង់អីប៉ានេះជាដើមគឺណាជាដើមហេតុជាដើមចំនាំមកនៅសេចក្តីសុខសេចក្តីចម្រើនពីព្រោះថាការបានធ្វើទៀនជាមួយប្រសង់នេះជាហេតុនាំមកនឹងសេចក្តីសុខសេចក្តីចម្រើនណាទៀនកំថាឡើយយើងប្រគេនទៀននឹងច្រើនសម្បីតតិចទូចនឹងក៏រមែងយ៉ាងណាអត្តភាពដតីនឹងឲ្យរួចផុតនៅសេចក្តីទុកបានដែរទៀនដូចនាងណា
រាជគ្រឹះទារិការាជគហទារិកាទៀតដែលស្ថិតនៅក្នុងក្រុងរាជគ្រឹះហ្នឹងដែលក្រោយអំពីដែលនាងមានស្វាមីហើយនាងហ្នឹងគឺមានអាជាស្រ័យអ្នកជ្រះថ្លាក្នុងពុទ្ធសាសនាយើងហ្នឹងឯងទៀតដែលជ្រះថ្លានៅក្នុងវិស័យពុទ្ធសាសនាហ្នឹងជាពន់ពេកណាស់អ្នកដល់ក្រោយទៅមានស្វាមីទៀតហើយម៉ែឪពុកហៅថាឪពុកម្ដាយខាងក្មេងឪពុកម្ដាយខាងប្ដីហ្នឹងណាជាមនុស្សមានបច្ឆាទិដ្ឋិគឺកាន់សាសនាដតីក្រៅអំពីសាសនារបស់ខ្លួនហ្នឹងគឺថាខ្លួនហ្នឹងកាន់ពុទ្ធសាសនាទៅដល់ម្ដាយឪពុកខាងស្រីខាងប្រុសហ្នឹងក៏កាន់សាសនាផ្សេងដល់តែថ្ងៃមួយទៀតហើយឃើញព្រះមហាមុគលិនគោចរនិមន្តបណ្ឌបាតអញ្ចឹងទៅគឺតែចិត្តនឹងជ្រះថ្លាចង់ដាក់បាតប្រសងអូយតែចង់បន្តមករងតដាក់យ៉ាងម៉េចពីព្រោះម្ដាយនឹងមិនជ្រះថ្លាពុទ្ធសាសនាហើយបើតដាក់ទៅខ្លាចក្រៃលោកម្ដាយនឹងមិនសប្បាយចិត្តទៀតកំពុងតែគិតអញ្ចឹងទៅម្ដាយនឹងឃើញប្រសងលោកគង់ត្រង់បាទនៅខាងមុខផ្ទះហើយអញ្ចឹងទៅម្ដាយនឹងក៏ចុះចេញពីផ្ទះនឹងបាត់ទៅទៀតណាអញ្ចឹងណាក៏ចុះចេញពីបាត់ក៏ចុះចេញពីផ្ទះនឹងបាត់ទៅទៀតណានៅពេលដែលម្ដាយចុះចេញពីផ្ទះហើយអញ្ចឹងទៅនាងជាកូនប្រសានឹងឯងបានយកនំទៀតបានយើងនំមួយហ្នឹងកាត់ជា2ទៀតមួយចំណែកហ្នឹងទុកជូនម្ដាយហើយមួយចំណែកហ្នឹងយកទៅប្រគេនដល់ភិក្ខុសង្ឃនឹងឯងទៀតហើយប្រគេនឲ្យរួចគ្រប់សពបែបនេះហើយហ្នឹងឃើញថាត្រឡប់មកវិញហ្នឹងក៏ជូនបន់ជូនឲ្យដល់ម្ដាយហ្នឹងហើយម្ដាយជាមនុស្សដែលមិនជ្រះថ្លាទេម្ដាយក្មេងទេញោមណាមិនមែនជ្រះថ្លាដូចញោមនេះក៏កោះមិនជ្រះថ្លាដូចញោមនេះគុំអញ្ចឹងទេទៀតណាដល់ឡើយមិនជ្រះថ្លាខឹងកោនទាញរែមួយក្បែរដៃវៃកូនស្លាប់បាត់ទៅវៃកូនស្លាប់បាត់ទៅណាអញ្ចឹងខឹងកូនប្រគេនំដល់ប្រសងដែលខ្លួនឯងមិនជ្រះថ្លានឹងឯងស្លាប់បាត់ទៅទៀតរំពេចនឹងឯងមើលមានទៅបានអីប្រមាណរស់នៅមិនអីប្រមាណណានាងនឹងក្រោយអំពីស្លាប់ទៅមានអីញោមបានទៅកាន់កំណើតជាសុគតិសູ່ទេវលោកទៀតដោយអំណាចនំមកកណាត់ហ្នឹងទៀតណានំមកកណាត់ហ្នឹងគឺបានទៅកាន់កំណើតជាសុគតិសູ່ទេវលោកនឹងបាត់ទៅទៀតណាបានសៅនឹងសេចក្តីសុខនៅទីនោះនឹងឯងនឹងបកុំតបាននំមកកណាត់នឹងមិនដឹងទៅណាទេណាញោមណានឹងចង់សំដែងថាគ្រាន់តែនំមួយកណាត់ប៉ុណ្ណឹងនំមកបន្តិចប៉ុណ្ណឹងតែមិនតាំងនឹងឆ្អែតផងតែជាការញ៉ាំងឡើងដោយសេចក្តីជ្រះថ្លានឹងក៏បានជាកំណាត់សុខអតិសុទេវលោកហើយចុះតម្រាំបើញាតញោមជាពុទ្ធបរិស័ទទាំងឡាយធ្វើរាល់ថ្ងៃនឹងទៀតបើនិយាយពីកាន់ប៉ុណ្ណឹងញោមធ្វើរាល់ថ្ងៃទៀតដូចញោមនេះគុំមួយជាដើមគឺថាវត្តនេះផងវត្តនោះផងទៅចេញពីវត្តមួយទៅវត្តមួយចេញពីវត្តនៅទៅវត្តមួយជាដើមអញ្ចឹងណាអាហ្នឹងលើញោមនៅទីគុំតែមានប្រសាសន៍ហ្នឹងគេថាណាមានការជ្រះថ្លានឹងជាពុនពេកណាទៅគេថាណាមិនដែលប្រកាន់រឿងវត្តណាជាវត្តណាទេអញ្ចឹងណាទៅណាជ្រះថ្លាក្នុងការធ្វើទៅវត្តនេះផងវត្តនោះផងវត្តនោះផងវត្តនេះផងអីជាដើមអីអញ្ចឹងទៅទៅណាអាហ្នឹងយើងគិតមើលតើបានបនបានកសលច្រើនប៉ុណ្ណាអញ្ចឹងណាញោមវិក្រន្តបនដែលញោមធ្វើប៉ុណ្្នឹងវាបានប៉ុណ្្នឹងទៅហើយចុះអាបនដែលញោមធ្វើរាល់ថ្ងៃនេះតើវាយ៉ាងម៉េចទៅណាណាហើយតទៅឬការបំពេញបននេះញោមអើយតទៅឬថាការធ្វើទៅហើយបានបនតិចឬក៏បានបនច្រើននឹងគឺសំខាន់ណាស់ណាសំខាន់យ៉ាងម៉េចវាសំខាន់ណាពុទ្ធបរិស័ទខ្លួនឯងទៀតណាណាឬបានបនតិចឬបនច្រើននឹងវាអាស្រ័យញាតញោមខ្លួនឯងនឹងគឺมันអាចទៅពឹងអ្នករតីបានទេទៀតតែព្រះសម្មាសម្ពុទ្ធថាដើម្បីយើងធ្វើបុណ្យបានកុសលច្រើននឹងគឺយើងត្រូវប្រកបដោយហេតុ3យ៉ាងទៀតទី1នឹងគេហៅថាបសាតោទី2នឹងសង្វេកោទី3តេសុចរតាណាទៀតដែរ
ណបៈសាតោខាងដើមនោះគឺសេចក្តីជ្រះថ្លាទៀតអញ្ចឹងណាគឺសេចក្តីជ្រះថ្លាហ្នឹងឯងហើយការជ្រះថ្លានៅក្នុងការបំពេញបុណ្យកុសលនឹងទៀតសោតត្រូវតែប្រកបដោយចេតនាទាំង3កាលមានបព្វចេតនាមានមុញ្ញៈចេតនាមានអបរាបរចេតនាជាដើមអញ្ចឹងណាញោមណាបព្វចេតនាចេតនាខាងដើមនឹងក៏យើងត្រេកអររីករាយជ្រះថ្លាអញ្ចឹងណាណានឹងចេតនាខាងដើមនឹងក៏យើងត្រេកអររីករាយជ្រះថ្លាមុញ្ញៈចេតនានឹងអាកំពុងតែធ្វើនឹងក៏យើងត្រេកអររីករាយជ្រះថ្លាអាធ្វើហើយនឹងគេហៅថាអបរាបរចេតនាចេតនាដតីក្រោយពីយើងធ្វើហើយនឹងក៏នៅតែត្រេកអររីករាយជ្រះថ្លាក៏នៅតែរីករាយត្រេកអរជ្រះថ្លាអានឹងទៅបានបនបានកសលច្រើនណាស់ទេណាដូចញាតញោមនៅកកោះហើយណាទេមានលោកគ្រូណាក់សឿនមានញោមសវណ្ណចន្ទងមានញោមញៅញោមអីជាច្រើនទេទេដែលអាត្មាភាពមិនបានជារៀបរាប់ស្គាល់ឈ្មោះអស់ហ្នឹងណាទេណានៅពេលដែលមុននឹងយើងធ្វើនឹងយើងត្រេកអរទេហើយញាតញោមត្រេកអរទេញោមមើលចង់សួរញោមមួយមើលមុននឹងញោមមកដាក់បននៅវត្តអូតាគីយើងញោមសប្បាយចិត្តទេអាកន្លងមកនឹងអូសប្បាយចិត្តណាញោមសប្បាយចិត្តទេទោះបីញោមណាឆ្លៅអាត្មាមិនលឺក៏ដោយប៉ុន្តែដឹងតែញោមសប្បាយចិត្តទេសប្បាយចិត្តមិនបានសប្បាយចិត្តគឺញោមបានចូលលុយចូលកាក់ត្រីមលុយត្រីមកាក់តិចច្រើនទៅតាមលទ្ធភាពទៅតាមកម្លាំងធនធានដែលយើងមានហើយមិនចង់ណាញោមណោះមែនទេញោមក៏កោះមែនទេញោមនិគមចម្រើនពណ៌ណាញោមណាគឺបានត្រីមលុយកាក់ទៅបីតិចទូចលុយស្ដាងយ៉ាងម៉េចខំប្រឹងបេះបោយកមកប្រគេនណាដើម្បីបានរៀបចំជាចង្ហាន់ប្រគេនដល់ព្រះសង្ឃនៅក្នុងវត្តអូតាគីនឹងឯងដោយដីអនុគ្រោះព្រះអង្គគង់ចាំប្រសាយើងទៅអាណិតលោកទៀតអាណិតជាងគេនោះបច្ច័យអធិការនឹងត្មងទៀតសម្ដីបបោចទៅនៃមុខស្វត្តជីវអញ្ចឹងណាអញ្ចឹងអាណិតណាដែលអញ្ចឹងទៅក៏ច្រាស់ថ្លារៀបចំចាត់ចែងប្រគិនជាចង្ហាន់វាន់ជន់នឹងទៅបីយលួយតិចទូចស្រួយស្រាងយ៉ាងណាញាតញោមក៏កោះនឹងក៏ដូចគ្នាអញ្ចឹងទៀតអាហ្នឹងក៏ហៅតែច្រាស់ថ្លាខាងដើមហើយនៅពេលដែលយើងកំពុងតែធ្វើនៅទីនអាកំពុងតែធ្វើដូចខ្ញុំកំពុងតែរាប់បាទខ្ញុំកំពុងតែស្ដាប់ប្រសងចម្រើនព្រះបរិត្តស្ដាប់ប្រសងសមាទានសិលណាស្ដាប់ធម៌ទេសនាពីសំណាក់ព្រះសង្ឃអីជាដើមអញ្ចឹងទៅណាទីននៅចិត្តយើងក៏ត្រេកអររីករាយជ្រះថ្លាអីចឹងទៅនៅតែជ្រះថ្លាទីនជ្រះថ្លាជ្រះថ្លាទីនដោយបានឃើញញាតញោមជាពុទ្ធបរិស័ទទាំងឡាយបានអញ្ជើញមកច្រើនមើលទៅញាតញោមនៅកកោះនោះក៏ច្រើនញាតញោមមកខាងនិគមនោះក៏ច្រើនអញ្ចឹងទៅត្រេកអទីទានអាការត្រេកអនឹងឯងជាបនទីនចឹងណាហើយក្រោយពីយើងធ្វើរួចនេះក្រោយពីយើងធ្វើរួចណាធ្វើហើយកាលណាអីហើយកាលណានឹករលឹកទៅដល់ការបំពេញបុណ្យកុសលវត្តអូតាគីអញ្ចឹងទៅអេយើងកាលពីប្រហែលថ្ងៃមុននោះកាលពីខែមុនកាលពីអាទិត្យមុនកាលពីខែមុនកាលពីឆ្នាំមុននោះដូចជាបានទៅធ្វើបុណ្យនៅវត្តអូតាគីសប្បាយដល់ហើយប្រសងនោះក៏ច្រើនហើយមើលតែបច្ច័យអធិការក៏មានភាពរុះរាយរាក់ទាក់នឹងអូដូចសប្បាយចិត្តណាស់នឹកឃើញកាលណាសប្បាយចិត្តពេលហ្នឹងបន់ទៀតអញ្ចឹងណាណាហ្នឹងបន់ទៀតញាតញោមចង់បានបន់បានកសោត្រូវប្រកបដោយអង្គនៃចេតនាទាំង3ហ្នឹងណាទៀតប្រសិនបើញាតញោមជាពុទ្ធបរិស័ទទាំងឡាយមិនបានតម្កល់ចេតនាទាំង3កាលហ្នឹងទេអាហ្នឹងគឺអត់ហើយទៀតគឺអត់ណាទៀតអញ្ចឹងញាតញោមចង់បានបនបានកសលហើយបានបនច្រើនដោយលំអានដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបានបនទាំងយប់ទាំងថ្ងៃយ៉ាងដូចនេះហ្នឹងណាអាហ្នឹងញោមត្រូវតែញ៉ាំងសេចក្តីជ្រះថ្លាឲ្យកើតឡើងទាំង3កាលហ្នឹងទាំងបព្វចេតនាទាំងមុញ្ញៈចេតនារួមទាំងអបរាបរចេតនានឹងផងដែរអញ្ចឹងណាស្ដាប់បានទេញោមស្ដាប់បានទេបាទហ្នឹងណាញាតញោមក៏កោះឲ្យស្ដាប់បានទេចម្រើនពរញោមនិគមឲ្យស្ដាប់បានទេញោមស្ដាប់បានទេ
ណាបើស្ដាប់បាននឹងខំប្រឹងប្រែងបន្ថែមណាញោមណាណាកុំធ្វើហើយតោះគ្នាណាទៀតធ្វើហើយឆ្លុះតោះតែងគ្នាខាងនេះចូលលុយតិចខាងនោះចូលលុយច្រើនអីនឹងកុំគិតអញ្ចឹងញោមកាគិតអញ្ចឹងអត់បានបនបានកសល់ទេទៀតទីបផុតទៅអាចបាបទៀតបាបទៀតអត់បានបនទៅទៀតបំណាច់ទៅយើងធ្វើហើយទៀតណាកុំគិតរឿងអីក៏ដោយញោមចូលបានតែ 1,000 2,000 ខ្មែរក៏ដោយអាគេចូលបាន4 10 20 30 000ហ្នឹងរឿងរបស់គេគេមានលុយច្រើនគេចូលច្រើនអញ្ចឹងទៅទៀតដូចញោមសវណ្ណចន្ទតងទៀតញោមលុយច្រើនញោមចូលច្រើនអញ្ចឹងទៅទៀតណាអាហ្នឹងគេមានច្រើនគេចូលច្រើនអញ្ចឹងទៀតដល់គេមានតិចអាហ្នឹងគេចូលតិចទៅតាមនឹងឯងអញ្ចឹងហើយបានពាក្យខ្មែរយើងនិយាយថាកុំឃើញដំរីជួងវាទៅជួសដើមដំរីណាយើងណាណាដំរីវាជាសត្វធំជួសមកក៏វាធំតាមហ្នឹងវាថាសត្វដតីវាទួយកញ្ញាដូចយើងជាដើមអញ្ចឹងយើងមនុស្សមកបានប្រមាណយ៉ាងច្រើនប៉ុណ្ណកដៃហ្នឹងយើងទៅធៀបជាមួយដំរីយ៉ាងម៉េចកើតអញ្ចឹងគឺវាប្រព្រឹត្តទៅតាមបែបហ្នឹងទៅអញ្ចឹងណាញោមណាអញ្ចឹងហើយសម្រាប់អ្នកធ្វើច្រើនហ្នឹងក៏ដូចគ្នាដែរកុំឲ្យមានចិត្តរង្គោះថាអញចូលច្រើនដល់មើលគេចូលតិចហ្នឹងឯងអញដូចជាមិនចង់ឲ្យធ្វើជាមួយចូលតិចតូចអញ្ចឹងគំគិតអញ្ចឹងណាញោមព្រោះគ្មានអ្នកណាម្នាក់ដែលទៅចង់ចូលតិចទេអ្នកណាក៏គេចង់ចូលច្រើនដែរមែនទេញោមណាញោមនេះគុំណោមែនទេញោមណាអ្នកណាក៏គេចង់ចូលច្រើនគេចង់ប្រគិនច្រើនណាប៉ុន្តែលទ្ធភាពយើងបានប៉ុណ្្នឹងអីប៉ុណ្្នឹងហ្នឹងហើយបើយើងធ្វើលើសពីលទ្ធភាពយើងទៅតើទៅជាយ៉ាងម៉េចញោមអាហ្នឹងបាននឹងសក្តីຕົកទោសទៀតណាធ្វើហើយត្រូវទាស់តែងខ្វាយគំនិតក្នុងក្រុមគ្រួសារឯជាដើមយើងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យបែងចែកទ្រព្យសម្បត្តិនឹងជា4ដំណាក់កាលទៀតជា4ដំណាក់កាលហើយកន្លែងខ្លះព្រះអង្គឲ្យបែងចែក15ដំណាក់កាលនោះណាឥឡូវនិយាយរឿងកន្លែង4ដំណាក់កាលចុះទៀតសម្រាប់ការបែងចែកទ្រព្យសម្បត្តិនឹងណា4ផ្នែកនឹងយ៉ាងម៉េចផ្នែកទី1នឹងគឺថាត្រូវតែសងបំណុលចាស់សងបំណុលចាស់នឹងបានដល់ការចិញ្ចឹមមាតាបិតាឪពុកបដាយើងធ្លាប់ចិញ្ចឹមបីបាច់ថែរក្សាយើងមកយ៉ាងណាយ៉ាងណានោះគឺថាយើងត្រូវតែយកចិត្តទុកដាក់ចិញ្ចឹមឪពុកម្ដាយយើងវិញនៅពេលដែលគាត់ចាស់ជរាទៅនោះទៀតហើយបើថាគាត់ស្លាប់គាត់អីទៅក៏យើងធ្វើបុណ្យសុំទានអត់ទើសតែឲ្យគាត់អីចឹងទៅអាហ្នឹងចឹងណាញោមណាហើយទី2នេះគឺបុលបំណុលថ្មីនេះការបុលបំណុលថ្មីនេះយ៉ាងម៉េចគឺការចិញ្ចឹមកូនទៀតការចិញ្ចឹមកូនណាទៀតចិញ្ចឹមកូនចៅរបស់យើងនឹងឲ្យរស់នៅក្នុងសេចក្តីសុខសេចក្តីចម្រើនដោយការផ្ដល់ឱកាសឲ្យកូនទៅសិក្សារៀនសូត្រអីជាដើមនេះអាការផ្ដល់ឱកាសឲ្យកូនទៅសិក្សារៀនសូត្រនឹងមិនមែនទៅរៀនអត់លុយណាវាត្រូវការលុយទៀតលុយចាក់សាំងម៉ូតូលុយបង់សាលាលុយរៀនគួរគ្រប់សពបែបយ៉ាងទាំងអស់អាហ្នឹងគេហៅថាបុលបំណុលថ្មីគឺចិញ្ចឹមកូនឲ្យរស់នៅក្នុងសេចក្តីសុខសេចក្តីចម្រើនតាមលទ្ធភាពដែលយើងមានផ្ដល់ឲ្យកូននឹងឯងសិក្សាបានជ្រៅជ្រះនឹងជាដើមអញ្ចឹងណាញោមណាបានជ្រៅជ្រះនឹងជាដើមណាអាហ្នឹងទី2ដល់ទី3ហ្នឹងគេថាបោះចុះទៅចុះគេថាបោះចុះចូលក្នុងជ្រោះជ្រៅបោះចូលចុះក្នុងជ្រោះជ្រៅនឹងបានន័យថាគឺចិញ្ចឹមខ្លួនឯងទៀតចិញ្ចឹមគូសាខ្លួនឯងនឹងឲ្យណាបានសេចក្តីសុខបានន័យថាយើងត្រូវចំណាយទិញអាហារបរិភោគឲ្យជាដើមណាទេមិនមែនយើងរកទ្រព្យសម្បត្តិមកគិតតែពីសន្សំសន្សំសន្សំខ្លាចក្រនឹងហើយសុខចិត្តរស់នៅដោយអត់អីបរិភោគនឹងអានឹងមិនអញ្ចឹងទេទៀតអានឹងក៏អត់បានសេចក្តីសុខសេចក្តីចម្រើនណាទៀតហើយបើយើងនិយាយពីសេចក្តីសុខនឹងព្រះអង្គសំដែងរហូតដល់ទៅ4យ៉ាងនោះទៅទៀតសុខកុហកនោះសុខទី1នេះគឺថាសុខមានទ្រព្យទៀតអ្នកសុខមានទ្រព្យសម្បត្តិអីចឹងទៅហើយទី2នឹងសុខពីការចាយទ្រព្យសម្បត្តិដែលយើងមានទៀតឃើញណាហើយសុខទី3នឹងធ្វើការប្រាសចាកទោសសុខទី4មិនជាប់បំណុលគេចឹងទី1គឺយើងមានទ្រព្យទៀតអាហ្នឹងជាការដែលមានទ្រព្យនោះវាជាហេតុនាំឲ្យមានសេចក្តីសុខដែរហើយក៏ប៉ុន្តែយើងត្រូវមើលអង្គទី2ត្រូវចាយទ្រព្យនឹង
បើសិនជាយើងអត់បានចាយទ្រព្យសម្បត្តិនឹងទេសេចក្តីសុខនៅតែអត់មានអញ្ចឹងយើងរស់នៅក្នុងសភាពដូចជាអ្នកក្រីក្រអញ្ចឹងណាទេរស់នៅដោយសភាពជាអ្នកក្រីក្រអញ្ចឹងអានឹងដោយសារអីដោយសារតែយើងនឹងឯងមិនបានចំណាយទ្រព្យធនធានឯណានេះមួយដើម្បីបានជាប្រយោជន៍ទៀតសម្រាប់ការរស់នៅជាប្រចាំថ្ងៃរបស់យើងអញ្ចឹងទៅទេណាដូចជាមច្ឆរិយៈកោសយៈសភ័យអីជាដើមអញ្ចឹងគឺមានទ្រព្យសម្បត្តិច្រើនតែរស់នៅក្នុងសភាពអ្នកក្រីក្រតោចាក់លំបាកវេទនាណាសឹងថារស់នៅដូចអ្នករកព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកអីចឹងណាទេអញ្ចឹងការរស់នៅបែបនេះទោះបីជារស់នៅ10000ឆ្នាំទៅក៏គ្មានសេចក្តីសុខគ្មានសេចក្តីចម្រើនណាទេទោះបីជាមានទ្រព្យសម្បត្តិយកមកក្រៅដីក៏ដោយមិនដឹងថាសេចក្តីសុខមិនដឹងថាមហូបឆ្ងាញ់បាយឆ្ងាញ់អីយ៉ាងម៉េចទៅណាទេណាណាអញ្ចឹងនៅក្នុងនឹងហើយមួយទៀតគេហៅថាការងារប្រសច្ចៈតោះនឹងបានន័យថាកាលណាការងារយើងវាមិនខុសច្បាប់វាមានតោះមកពីណាទៀតបើការងារយើងខុសច្បាប់អាហ្នឹងមានតោះហើយទៀតដូចជារត់មកហៅថារត់ហៅថារត់ពន្ធគ្រឿងញៀននេះជាដើមយើងទៅថ្ងៃណាគេចាប់បានចាប់អីទៅណាវាមិនជាប់តោះជាប់ច្បាប់ហើយហើយតោះទាំងបច្ចុប្បន្នទៅទៅពោតោះប៉ះរលោកដល់ឲ្យយើងធ្វើការងារប្រសច្ចៈតោះទាំងអស់ហ្នឹងបានន័យបានសេចក្តីសុខគ្មានណាគេមិនរករឿងយើងទេណាអាហ្នឹងចឹងណាទៀតណាយត់យន់យល់ទៅនឹងហើយណាទីប្រមាណអញ្ចឹងណាអញ្ចឹងទី4មិនជិពាក់បំណុលគេនឹងឯងហើយការដែលមិនជិពាក់បំណុលគេជាសេចក្តីសុខហើយទៀតណាហើយបើសិនជាយើងរស់នៅមានការជិពាក់គេទាលិចទាកើតអីសុខទេញោមសុខទេញោមនិគមបាសិកាឡាយឌឺអីណាសុខទេញោមណាបាសិកាងាមមួយទៀតឆ្នាំនេះបាត់ជំងឺមួយទៀតណាមិនដឹងថារោគគៀពៀតនឹងដឹងថាយ៉ាងម៉េចទេទៀតមិនតាន់បានដែរទៅចិត្តមិនតាន់បានទៅក្បែរទៅណាញោមណាប៉ុន្តែនិយាយពីចិត្តនឹងនឹករលឹកឃើញដល់ញោមណាទៀតនឹកណាព្រោះនឹកដល់ញោមនឹងឯងណាពាក្យប៉ែមផែមរបស់ញោមតែហៅលោកកូនមិនថាអង្គណាជាអង្គណាទេឃើញថាស្ដាប់ទៅនឹងវាពីរោះស្ដាប់ណាទៀតពេកនឹងទៀតពីរោះណាញោមណាបាសឯកាងាមណាទៀតណាថ្ងៃណាមួយនឹងបានទៅជួបសម្ដែងសម្ដាជាមួយញោមហើយទៀតណាមិនដឹងថាជាអកុសលអីយ៉ាងម៉េចទេទៀតវាបែរទៅជាបណ្ដាលឲ្យញោមនឹងមានការទៅជាណាគ្រោះថ្នាក់នាំឲ្យប៉ះពាល់ដល់ជើងដល់អីជាដើមអញ្ចឹងទៅស្ដាយណាស់ការបាត់វត្តមានញោមថ្ងៃនេះគឺស្ដាយមែនទែនញោមណាស់ស្ដាយណាស់ទៀតហើយបាសិកាផុននឹងក៏បាត់ទៅទៀតសយអីក៏សយនេះញោមសត្វសង្ឃតែជាបរិស័ទសំខាន់នឹងឯងទេអានឹងបញ្ញោមបានមកឃើញមិនដឹងថាជ្រះថ្លារួមចំណាយកសាងវត្តអីប៉ុណ្ណាទេឮថាវត្តកំពុងកសាងសាលាឆាន់អញ្ចឹងផងទៀតឥឡូវអត់បានមកអញ្ចឹងខាតអាត្មានេះលីញោមមកមិនដឹងធ្វើម៉េចទេញោមឆាប់ជាបានមកទេទេនេះអញ្ចឹងពឹងលើកថាណាមិនដឹងថាកថានឹងបានមកដែរឬក៏អត់ទេណាញោមណាហ្នឹងទេអញ្ចឹងនិយាយថាការដែលយើងណាមិនជិះពាក់បំណុលគេហ្នឹងគឺបានសេចក្តីសុខសេចក្តីចម្រើនអាហ្នឹងយើងពីសុខរបស់កុហកហ្នឹងទេណាឥឡូវយើងចូលដល់ការបែងចែកត្រកចំណុចណាទ្របជា4ចំណែកនោះនៅសល់ចំណែកទី4ហ្នឹងគឺថាត្រូវតែកប់ទុកនៅក្នុងផែនដីហ្នឹងបានដល់ការបំពេញបុណ្យកុសលទេបានដល់ការបំពេញបុណ្យកុសលមានធ្វើទានឲ្យទានដល់អ្នកកំសត់ទូរគុតវិកលវិការធ្វើទានជាមួយចាស់ព្រឹទ្ធាចារ្យជូនមេត្តាបិតាប្រគេនដល់ព្រះភិក្ខុសង្ឃនេះព្រះសាមណេរសង្ឃនេះជាដើមអញ្ចឹងទៅអានឹងឯងដែលយើងហៅថាកប់ទុកក្នុងផែនដីទៀតនិយាយជារួមគឺយើងផ្ញើទៀននឹងដូចជាយើងយកលុយទៅដាក់ក្នុងធនាគារអញ្ចឹងណាញោមណាយើងមកធ្វើបុណ្យនឹងដូចយកលុយមកដាក់នៅក្នុងធនាគារព្រះអញ្ចឹងណាញោមណាហើយធនាគារព្រះនេះខំពីធនាគារអេស៊ីលីដាធនាគារនៅពេលបច្ចុប្បន្នធនាគារពេលបច្ចុប្បន្ននេះយើងអាចចាយវាយបានណាទៀត
អាចចាយវាយបានត្រឹមតែយើងរស់នៅទេហើយការប្រាក់នឹងក៏តិចដែរទៀតការប្រាក់ក៏តិចប៉ុន្តែក្រោយទៅយើងស្លាប់ទៅនឹងគឺថាយើងអត់អាចទៅយកលុយពីក្នុងនឹងបានទីទេណាញោមប៉ុន្តែសម្រាប់ធនាគារព្រះឯនេះវិញនឹងគឺថាអាចចាយវាយនឹងបានគ្រប់កាលៈទេសៈគ្រប់ពេលវេលាគ្រប់ជាតិទៀតជាតិណាដែលយើងនៅតែកើតជាតិនោះគឺយើងនៅតែអាចប្រើប្រាស់បានបើញោមដាក់សន្សំនៅក្នុងធនាគារបានច្រើនការប្រាក់នឹងក៏ច្រើនទៅតាមនឹងដែរហើយបើញោមណាដាក់សន្សំនៅក្នុងអញ្ចឹងណាញោមណាបើញោមដាក់សន្សំនៅក្នុងធនាគារតិចការប្រាក់ក៏វិតិចដែរយ៉ាងណាមិញការបំពេញបុណ្យកុសលដូចគ្នាអញ្ចឹងបើញោមទាំងអស់គ្នានឹងធ្វើទានបានច្រើនអាហ្នឹងផលដែលញោមទទួលបានហ្នឹងគឺការប្រាក់ដែលកើតចេញហ្នឹងក៏វាបានច្រើនទៅតាមនឹងដែរប៉ុន្តែបើថាយើងនឹងការប្រាក់ដាក់ទនីគេព្រះនឹងតិចទេអានឹងការប្រាក់នឹងក៏វាតិចទូចស្រួយស្ដាងទៅតាមនឹងអញ្ចឹងដែរណាញោមណាក៏អញ្ចឹងដែរទេណាចឹងទេសូមញាតញោមណាជាពុទ្ធបរិស័ទទាំងឡាយនឹងក៏បីជ្រះថ្លាខំប្រឹងបំពេញបុណ្យកុសលតន់ដែលខ្លួនអាចនៅមានជីវិតរស់នៅបានទេណាពីព្រោះយើងមិនដឹងថាតើបន្ទាប់ពីថ្ងៃនឹងទៅមិនដឹងថាយើងនឹងទៅជាយ៉ាងណាព្រោះសភាពនៃការរស់នៅទាំងអស់នឹងវាស្ថិតនៅក្នុងភាពអនិច្ចលក្ខណៈធម៌គឺភាពមិនទៀងទាត់ដែលយើងមិនអាចហាមឃាត់ដែលយើងមិនអាចកំណត់នៅអាយុជីវិតរបស់យើងបានពេលនឹងយើងរស់នៅសុខសប្បាយណាសប្បាយជុំស្វាមីសប្បាយជុំភរិយាសប្បាយក្នុងក្រុមគ្រួសារប្រពន្ធកូនចៅគ្រប់សពបែបយ៉ាងទាំងអស់ហើយបន្ទាប់ពីសប្បាយនឹងទៅស្រាប់តែត្រូវមានសេចក្តីទុក្ខព្រោះអាស្រ័យសមាជិកណាមួយត្រូវបាត់បង់ជីវិតព្រោះហេតុឯណានេះមួយដែលមិនមានអ្នកណាអ្នកណាបានដឹកណាទេដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសัพពេសត្វតាមរិសន្តិមរណន្តังហិជីវតังយថាកម្មង្គមិសន្តិបញ្ញាបពលុបកេនិរិយាងបពកម្មន្តាបញ្ញកម្មាចសុកតังជាដើមចឹងណាដែលព្រះអង្គសម្ដែងចឹងថាសត្វទាំងឡាយនឹងទៀងនឹងស្លាប់គ្រប់គ្នាទៀងទៀងនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយនឹងសុទ្ធតែមាននូវសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណព្រោះថាជីវិតរបស់សត្វទាំងឡាយនឹងមានជីវិតរបស់សត្វទាំងឡាយណាអាចគេចផុតពីសេចក្តីស្លាប់បានទេហើយក្រោយអំពីស្លាប់ទៅនោះគឺសត្វតែងតោងយកនៅចំណុច2ហេតុ2ទី1បើសត្វណាធ្វើនៅសេចក្តីល្អបានច្រើនរមែងមានកំណើតកើតនៅក្នុងជាសុគតិសុទេវលោកប៉ុន្តែប្រសិនបើសត្វនោះមិនបានបំពេញនូវសេចក្តីល្អច្រើនទេនោះគឺថាសត្វនឹងឯងរមែងជួបតែសេចក្តីទុក្ខទោសអីនឹងជាដើមអញ្ចឹងណាញោមណាគឺជួបតែសេចក្តីទុក្ខទោសនឹងជាដើមនឹងឯងទៀតណាអញ្ចឹងទេនឹងសូមញាតញោមណាជាពុទ្ធបរិស័ទទាំងឡាយនឹងក៏បីណាបំពេញបុណ្យកុសលឲ្យច្រើនណាទាំងកុំប្រមាថនៅក្នុងជីវិតរស់នៅជាប្រចាំថ្ងៃនឹងណាគឺយើងអត់បានដឹងថាតើណាបន្តអំពីថ្ងៃនឹងទៅនឹងទៅជាយ៉ាងណាណាទេណាណាអញ្ចឹងរៀបរាប់ប្រមាណប៉ុណ្ណឹងទៅចុះទៀតហើយនៅក្នុងកម្មវិធីបុណ្យណាវេនបុណ្យទី12នេះគឺមានញាតញោមជាពុទ្ធបរិស័ទទាំងឡាយនឹងអញ្ជើញមកច្រើនមែនតើញាតញោមណាណាញាតញោមនៅខាងកកោះនឹងច្រើនណាស់ឆ្នាំនេះទៀតញាតញោមនៅខាងកកោះក៏ហើយញាតញោមនៅខាងនិគមនឹងក៏ច្រើនណាក៏ច្រើនតែមែនតើណាទៀតតែអញ្ជើញមកក្នុងថ្ងៃនឹងទៀតណាហើយនៅក្នុងកម្មវិធីបុណ្យញោមនោះក៏បានប្រគេនបច្ច័យសម្រាប់ការកសាងវត្តនឹងក៏ច្រើនទៀតណាអញ្ចឹងគ្រាន់តែបច្ច័យវេនបិណ្ឌក្រោយពីបញ្ចប់កម្មវិធីបុណ្យទៅនោះគឺញោមបានប្រគេនរហូតដល់ទៅណា180,000ទៀត180,000សម្រាប់ការកសាងវត្តអារាមនឹងផងដែរទៀតណាសម្រាប់ការកសាងឧបដ្ឋានសាលានឹងហើយសូមចម្រើនពរដែរថាបច្ចុប្បន្ននេះយើងកំពុងតែ
ដែលធ្វើការរៀបចំចាក់ថ្នាំទៅណាហើយការចាក់ថ្នាំនេះគឺយើងត្រូវចំណាយសម្ភារៈដូចជាសំងថ្មខ្សាច់ហ្នឹងគឺយើងហៅក្រុមហ៊ុនឡានគេមកចាក់យើងត្រូវចាក់អស់44ម៉ែត្រគីបទៅណាក្នុង1ម៉ែត្រគីបហ្នឹងគឺតម្លៃ71ដុល្លារទៀត1ម៉ែត្រគីបតម្លៃ71ដុល្លារទៀតណាណាហ្នឹងឯងអញ្ចឹងទៅក៏សូមធ្វើការអំពាវនាវដល់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ទៀតណាដែលមានការជ្រះថ្លានៅក្នុងវិស័យពុទ្ធសាសនាហ្នឹងសូមមេត្តារួមចំណែកជួយកសាងនៅវត្តអូតកេដោយសេចក្តីជ្រះថ្លាទៅណាគឺសូមបញ្ជាក់ថាការចាក់ថ្នាំនឹងអស់44ម៉ែត្រគីបក្នុង1ម៉ែត្រគីបតម្លៃ71ដុល្លារទៀត71ដុល្លារហើយបើគិតជាសរុបនឹងគឺអស់3124ដុល្លារទៀតណានឹងយើងមិនបានរាប់បញ្ចូលដៃយើងមិនបានរាប់បញ្ចូលក្តារពុំទេណាទៀតណាយើងគិតតែសំងថ្មខ្សាច់ដែលយើងហៅក្រុមហ៊ុនឡានគេមកចាក់តែប៉ុណ្ណឹងឯងទៀតបើនិយាយពីអីផ្សេងផ្សេងទៀតអានឹងយើងអាចជំពាក់យើងអាចជឿគេបានណាញោមប៉ុន្តែសម្រាប់សំងថ្មខ្សាច់ដែលយើងហៅក្រុមហ៊ុនគេមកហ្នឹងគឺជំពាក់អត់បានទេទៀតណាជាងទេសូមពឹងលើញាតិញោមជាពុទ្ធបរិស័ទទាំងឡាយសូមមេត្តារួមចំណែកទៀតអាចចូលរួមបានមកគីបបានចូលរួមមកគីបមកទៀតបើអាចណាមិនបានទេនឹងណាកលាស់គីបក៏បាន2 3នាក់មកគីបក៏បាន4 5នាក់មកគីបក៏បានណាទេមកគីប71ដុល្លារមិនពិបាកទេទេគ្នាតែ7នាក់8នាក់ហ្នឹងក៏មកគីបបានដែរទេណាអញ្ចឹងយើងរួមចំណែកជាក្រុមអញ្ចឹងក៏បានឬក៏អាចដាច់ដោយឡែកតែឯងហ្នឹងក៏បានដែរទេណាអត់មានថាអត់មានអីទេណាញោមអញ្ចឹងសូមចូលរួមទាំងអស់គ្នាណាញោមណាណាណាក្នុងនេះមានញាតិញោមចូលរួមណាដតីដោយទូយ៉ាងញោមបាសិកាសុនកំលីទៀតណាញោមបាសិកាសុនកំលីនឹងចំនួន100បាតញោមតែមតុងនឹងចូលរូប500បាតទៀតណាញោមសល់ពៅប្រគេន100បាតញោមរ៉េតស្រីម៉ុងទៀតប្រគេន2500រៀលណាញោមបាសក់ចក់រិត15000ញោមឈូនច្រឹប10000រៀលញោមប្រៃម៉ៅទៀតប្រៃស្រីម៉ៅនឹងចំនួន10000រៀលទៀតណាបាទហើយសម្រាប់ញាតិញោមនៅភូមិកកោះឯនោះវិញមានញោមស្ដាងផោទៀត20000រៀលទៀតណាញោមស្ដាងផោទៀត20000រៀលញោមជាពៅ20000រៀលញោមលូនជឹមទៀតញោមលូនជឹមហ្នឹង20000រៀលញោមម៉ែនទៀតណា200បាតទៀតណាញោមថៃអឺញោមម៉នសំតោះទៀតញោមម៉នហ្នឹង200បាតទៀតណាញោមថៃរិទ្ធទៀន20000រៀលញោមអានយឺទៀនញោមអានយឺ10000រៀលញោមថងទៀនណា15000រៀលញោមច័ន្ទលៀបទៀនញោមច័ន្ទលៀបនឹង10000រៀលញោមសាយឆវ័ន20000រៀលញោមចក់ហុកទៀនញោមចក់ញោមហុកនឹងចំនួន20000រៀលញោមថនសាយៀន20000រៀលទៀនណាញោមនុតស៊ីម20000រៀលញោមឆ្លៅប៉ុកទៀតញោមឆ្លៅប៉ុកនឹងគឺថា100បាតញោមយឺតទៀតណាញោមយឺតនឹង15000រៀលញោមម៉ាន់ម៉ៃទៀតម៉ាន់ម៉ៃចំនួន10000រៀលញោមណាឈឿនរានទៀតឈឿនរាន12000រៀលញោមពឿនវុន20000រៀលញោមរុះសឿង10000អឺញោមរុះសឿងទៀតណាញោមរុះសឿងចំនួន10ណាក្នុង150000រៀលទៀតណាណានឹងញោមរស់សឿងទៀត150000រៀលញោមណាណាអេញោមចូលបានច្រើនទៀតមិនដឹងថា150000មិនដឹងថា105ញោមណាឥឡូវឃើញលេខដាក់ថា150000ចឹងសូមអាន150000ទៀតញោមណារស់សឿងចំនួន150000រៀលទៀតណាបើញោមហាយ6ទៀតណាញោមហាយ6នឹងគឺថាណាញោមហាយ6នឹងចំនួន20000រៀលទៀតញោមហៀជូទៀតញោមហៀជូនឹងចំនួន
ណា 30,000 រៀលទេណាណាខ្ញុំហៀជូចំនួន 30,000 រៀលទេណាណាហើយណាហ្នឹងហើយសម្រាប់ពុទ្ធបរិស័ទណាផ្សេងផ្សេងទៀតទេណាណាសម្រាប់ពុទ្ធបរិស័ទផ្សេងផ្សេងទៀតដូចតែបានចម្រើនព្រមមកហ្នឹងហើយណាហើយជាចុងក្រោយក៏ជាចុងក្រោយសម្រាប់ញាតិញោមទេណាហើយញោមសុវណ្ណចន្ទតងប្រគេន 20,000 រៀលទេនៅក្នុងនឹងផងដែរទេណានឹងសម្រាប់ញោមសុវណ្ណចន្ទតងទេណាហើយក្រោយពីបញ្ចប់នៃកម្មវិធីបុណ្យទៅគឺពុទ្ធបរិស័ទរួមសាមគ្គីគ្នាទាំងអស់ទាំងញាតិញោមនៅនិគមទាំងញាតិញោមនៅភូមិកកោះណាបានប្រគេនចំនួនណាសម្រាប់ការកសាងជាក្រុមនឹងចំនួនប្រមាណញោមចំនួន10អំលាន800,000រៀលទៀតមលាន800,000រៀលសម្រាប់ការកសាងឧបដ្ឋានសាលានៅក្នុងវត្តអូតកីទៀតហើយសម្រាប់ពុទ្ធបរិស័ទនិគមបានប្រគេនបច្ច័យ4អាត្មាភាពដោយផ្ទាល់400បាទទៀតសម្រាប់ពុទ្ធបរិស័ទនៅនិគមទៀតណាបានប្រគេនបច្ច័យ4សម្រាប់អាត្មាហ្នឹង400បាទផងដែរហើយទៀតណាបើអញ្ចឹងទេក៏សូមណាណាក៏សូមថ្លែងអរគុណណាដល់ជ្រាលជ្រៅចំពោះញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលបានជ្រះថ្លាជួយរួមចំណែកនៅក្នុងការកសាងឧបដ្ឋានសាលានៅក្នុងវត្តអូតកីជាពិសេសគឺការចំណាយពេលវេលាដ៏មានតម្លៃបច្ច័យលុយកាក់ដ៏ច្រើនមករៀបចំពិធីបន់ដាក់បន់នៅក្នុងវត្តអូតកីដោយដែលបានចម្រើនពរដោយដែលបានរៀបរាប់ដូចជារូបភាពដែលញាតិញោមកំពុងតែទេសនានេះស្រាប់ទេណាណាហើយជាពិសេសក៏សូមចម្រើនពរដល់ញាតិញោមទាំងអស់គ្នាទាំងណាបច្ចុប្បន្នវត្តអូតកីនឹងឃើញថាកំពុងតែកសាងឧបដ្ឋានសាលាណាញោមណាហើយក្នុងគម្រោងនៃការកសាងនឹងតែ3ឆ្នាំទៅទៀតណាដើម្បីឲ្យរួចរាល់ហើយបច្ចុប្បន្នសាលាអូតកីនេះចាស់ទ្រុឌទ្រោមណាស់ទៅហើយអញ្ចឹងហើយទៅគណៈកម្មការចារមានអង្គខ្ញុំបកករណាអាត្មាភាពជាដើមនឹងគឺណាសម្រាប់ចិត្តកសាងសាលាថ្មីទៀតសាលាឆានថ្មីនឹងញាតិញោមនឹងបានឃើញរូបភាពសាលាឆានថ្មីនៅខាងក្រោយនៃវីដេអូនេះទៀតណាបាទអញ្ចឹងសូមញាតិញោមធ្វើការចំណាប់អារម្មណ៍ណាចូលរួមការកសាងដោយសេចក្តីជ្រះថ្លាទៀតណាដោយសេចក្តីជ្រះថ្លាញាតិញោមអាចចូលរួមជាតសគ្រឹះក៏បានណាទៀតណាតសគ្រឹះនឹងគឺថាក្នុងមួយដើម30ដុល្លារទេណាតសគ្រឹះដែលយើងបានបុកគ្រឹះទៅណាញោមគឺក្នុងមួយដើមនឹងគឺតម្លៃ30ដុល្លារទៀតណាក្នុងមួយដើមតម្លៃ30ដុល្លារចឹងញាតិញោមជាពុទ្ធបរិស័ទទាំងឡាយនឹងអាចធ្វើការចូលរួមទៀតដោយក្តីជ្រះថ្លាតាមការគួរទៅណាហើយបើមានការជ្រះថ្លាយ៉ាងណាសូមទំនាក់ទំនងមកលេខទូរស័ព្ទរបស់អាត្មាភាពគឺ012 75 92 95ទៅណាម្ដងទៀតគឺ012 75 92 95ទៀតបើប្រមុខទេញាតិញោមបានឃើញលេខនៅក្នុងណានៅក្នុងវីដេអូនេះស្រាប់ទេណាបាទអញ្ចឹងអាត្មាភាពរំពឹងសង្ឃឹមតែញាតិញោមជាពុទ្ធបរិស័ទនឹងចូលរួមនៅក្នុងការកសាងនេះដោយក្តីជ្រះថ្លាជាក់ជាពំខានឡើយទៀតណាអញ្ចឹងទេសូមប្រគេនបុណ្យជូនបុណ្យសូមបានតែសេចក្តីសុខសេចក្តីចម្រើនគ្រប់អង្គគ្រប់គ្នាសូមអនុមោទនាមានព្រះអង្គុណឧត្តមក្រាំងក្រៃលោកនិងបរិសុទ្ធថ្លាថ្លៃមានអ្វីប្រដូចមកអ្នកលួងលោមថ្នាក់ភ្នំភូនថាតំមិនបានទេស្នាផងម៉ែស្មងមត់មកម៉ែ
ែមានទឹកចិត្តធំលឹងអ្នកអង្គទីចិត្តម៉ែបីដូចរីសែនត្រជាអង្គកនឡងទុកភ័យឬសត្វត្រូវប៉ុនផងទ្រូងម៉ែឃុំក្រងសួររងទុកជួងបត់ណប់แอนใจก็มีนพร้อมแดนกำหนดมหาสมุทรมีจรังตบขอดแข็งกงกีแต่แปรงกุนมาเตชกุนทมเคียงเวหามีนเจิงเมฆีทันแรงรีบลมตึกชัดมาគឺព្រាំងព្រំឧត្តមព្រាំងគុណលុបពូមលុបទៀនលុបបនគ្មានគុណណាដូចទេគុណអ្នកណាទៅដូចគុណម៉ែបរិសុទ្ធម្លឹងគេស្នេហ៍ម៉ែកូនសូមតបគុណគឺព្រាំងព្រំឧត្តមព្រាំងគុណលុបពូលុបទៀនលុបបនមានគុណណាដូចទេគុណអ្នកណាទៅដូចគុណណាបរិសុទ្ធម្លឹងទេស្នេហ៍ម៉ែកូនសូមសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងឡាយពលនេះគឺជាសកម្មភាពដែលកំពុងតែរៀបចំដើម្បីធ្វើការបុកគ្រឹះសាលាឆាន់ចឹងទេអាត្មាភាពនឹងបង្ហាញនូវរូបភាពមួយចំនួនដែលពាក់ព័ន្ធទៅនឹងការដែលបុកគ្រឹះសាលាឆាន់ទាំងសូមជម្រាបថាគ្រឹះសាលាឆាន់នេះបានចាប់ផ្ដើមបុកនៅថ្ងៃទី7នៅថ្ងៃទី9ខែ7ឆ្នាំ2015ហើយបានបុករួចរាល់អស់នៅថ្ងៃទី19ខែ7ឆ្នាំ2015អញ្ចឹងគឺយើងប្រើធរៈពលាប្រហែលជា10ថ្ងៃដើម្បីសម្រេចកិច្ចការងារមួយនេះដោយរូបភាពដែលញោមញាតពុទ្ធបរិស័ទទាំងឡាយបានឃើញនេះស្រាប់ហើយទៀតនឹងគឺជាសកម្មភាពដែលចាប់ដំដំបងនៃការធ្វើសាលាឆាន់នៅក្នុងវត្តអូតគីនេះឯងហើយជាការឆ្លៀតឱកាសស្មារតីក៏សូមអំពាវនាវដល់ញាតញោមពុទ្ធបរិស័ទទាំងឡាយ
តែបានឃើញតែបានមើលនៅសកម្មភាពនេះហើយកាលណាទៀតណាសូមរួមចំណែកចាប់អ្នកផលដើម្បីកសាងឧបដ្ឋានសាលាឆាន់ជាពិសេសគឺការបុកគ្រឹះសាលាឆាន់ជាមួយអាត្មាភាពដោយក្តីជ្រះថ្លាទៀតណាហើយសូមបញ្ជាក់ថាបេតុងដែលយើងយកមកបុកគ្រឹះនេះគឺមានប្រវែង3ម៉ែត្រទៀតក្នុង1ម៉ែត្រ10ដុល្លារអញ្ចឹងបានន័យថាបេតុងមួយដើមនេះមានតម្លៃ30ដុល្លារទៅណាមួយដើមមានតម្លៃ30ដុល្លារហើយការដែលយើងបុកគ្រឹះនេះគឺយើងបុកអស់96ដើមទៀតបុកអស់96ដើមហើយដូច្នេះហើយអាត្មាភាពពុំមានថវិកាគ្រប់គ្រាន់ដើម្បីធ្វើកិច្ចការងារទាំងអស់នេះទេអញ្ចឹងមានសូមទៅធ្វើការអំពាវនាវដល់ញាតិញោមជាពុទ្ធបរិស័ទទាំងឡាយទៀតណាសូមមេត្តាចាប់អ្នកចាប់ផលចូលរួមមួយដើមក្តីពីរដើមក្តីឬបើពុំនោះទេណា3 4 5អ្នកមួយដើមក្តីសូមចូលរួមដោយសេចក្តីជ្រះថ្លាណាញោមណាហើយអាត្មារំពឹងថាញោមញាតិជាពុទ្ធបរិស័ទនឹងចូលរួមទៀតនឹងចូលរួមប្រសិនបើញោមជ្រះថ្លានៅក្នុងការចូលរួមសូមមេត្តាតំណតំណងលេខអាត្មាភាព012 75 92 95ទាំងម្ដងទៀតប្រសិនបើញាតិញោមពុទ្ធបរិស័ទចង់ចូលរួមកសាងតាមរយៈលេខអាត្មាភាព012 75 92 95សូមអនុមោទនាការចូលរួមទាំងអស់គ្នាអនុមោទនាចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងឡាយពរអាត្មាភាពសូមបង្ហាញជូននៅសកម្មភាពនៃការជីករណ្ដៅគឹកសាលាដើម្បីឲ្យពុទ្ធបរិស័ទទាំងឡាយបានទស្សនាឲ្យបានជ្រាបជាព័ត៌មានអំពីដំណើរការនៃការសាងសង់នៅក្នុងវត្តអូតគីបច្ចុប្បន្នវត្តអូតគីកំពុងតែកសាងដោយរូបភាពដែលញាតិញោមពុទ្ធបរិស័ទទាំងឡាយបានឃើញអញ្ចឹងទៅហើយសូមបញ្ជាក់ថាកិច្ចការងារក្នុងវត្តមួយចំនួនគឺភាគច្រើនគណៈកម្មការនឹងប្រសង់ជាអ្នកធ្វើទេណាដោយយើងពុំបានជួលកម្លាំងកម្មករមកពីណានោះទេ
ដោយរូបភាពញាតិញោមបានឃើញនេះស្រាប់អញ្ចឹងនេះគឺជាសកម្មភាពដែលសតសឹងតែជាប្រសង់នៅក្នុងវត្តលោកបានចំណាយពេលវេលាខ្លះពីការសិក្សាមកជួយកិច្ចការងារក្នុងវត្តពលគឺការកសាងឧបដ្ឋានសាលាគឺការជីករណ្ដៅទៅណាហើយការជីករណ្ដៅនេះគឺមានទំហំ1ម៉ែត្រកន្លះ4ជ្រុងទៅ1ម៉ែត្រកន្លះ4ជ្រុងហើយជម្រៅ80ឬជម្រៅ8តឹកទៅណានឹងជម្រៅ8តឹកហើយមាត់រណ្ដៅមានទំហំ1ម៉ែត្រកន្លះ4ជ្រុងទៅណាមានទំហំ1ម៉ែត្រកន្លះ4ជ្រុងនឹងដើម្បីយើងរៀបចំគ្រឹះសាលានឹងឯងទៅហើយបន្តអំពីការរៀបចំគ្រឹះសាលារួចរាល់ហើយយើងនឹងធ្វើការចាក់ថ្នាំជាបន្តបន្តនៅពេលខាងមុខនេះតែម្ដងហើយដូច្នេះហើយក៏សូមអំពាវនាវដល់ញោមញាតិពុទ្ធបរិស័ទគ្រប់រូបដែលតែងតែយកចិត្តទុកដាក់នៅក្នុងការទំនុកបម្រុងឧបត្ថម្ភដល់ដំណើរការនៃការកសាងសមិទ្ធផលនានាក្នុងវិស័យពុទ្ធសាសនាសូមញោមជ្រះថ្លាចូលរួមជួយឧបត្ថម្ភដល់ការកសាងសាលាឆាន់ថ្មីនៅក្នុងវត្តអូទកីដោយក្តីអនុគ្រោះផងចុះព្រោះអូទកីសពថ្ងៃសាលាឆាន់នឹងគឺចាស់ពេកទៅហើយប្រើប្រាស់ពុំសូវកើតប្រមាណបើនិយាយពីពេលភ្លៀងធ្លាក់មកគឺថារកកន្លែងប្រើអត់បានជ្រកអត់កើតទេគឺទឹកលិចទឹកស្រកព្រោះអាស្រ័យដំបូលវាធ្លុះវាធ្លាយនេះឯងអញ្ចឹងណាញោមចង់ឲ្យជួបការលំបាកក្នុងការប្រើប្រាស់ជាពិសេសពេលដែលមានកម្មវិធីបន្ទានម្ដងនឹងគឺថាលំបាកមែនតើញោមលំបាកណាស់ទេណាណាលំបាកដល់ពុទ្ធបរិស័ទអ្នកខ្លះលែងហ៊ានចូលវត្តអូតគីហើយទានជាពិសេសអ្នកមានហ្នឹងដោយសារតែពិបាកចូលសាលាយ៉ាប់អញ្ចឹងទេមានតែការសម្រេចចិត្តធ្វើសាលាថ្មីនឹងឯងទេណាហើយសាលាហ្នឹងគឺយើងត្រូវចំណាយច្រើនដោយរូបភាពដែលញោមបានឃើញស្រាប់នឹងអញ្ចឹងណាហើយអញ្ចឹងទេសូមញោមចាប់មែកចាប់ផលមកទេណាតាមកម្លាំងសទ្ធាជ្រះថ្លាហ្នឹងទេតិចតួចស្រួយស្ដាងយ៉ាងណាឬបើពំនោះទេដោយបានប្រកាសខាងដើមអញ្ចឹងទេអាចចូលរួមចិត្តសោះគ្រឹះអ៊ីសិនមកទេណាដើម្បីបានជាថ្មីសម្រាប់ការកសាងថ្នាំជាបន្តទៀតណាទេណាបើអញ្ចឹងចូលរួមទាំងអស់គ្នាណាញោមសូមចូលរួមទាំងអស់គ្នាទេណាអញ្ចឹងថ្មភាពរំពឹងសង្ឃឹមថាញោមញាតិពុទ្ធបរិស័ទនឹងចូលរួមដោយក្តីជ្រះថ្លាទេណាសូមអនុមោទនីនេះគឺជាសកម្មភាពនេះគឺជារូបភាពសាលាទេ
បើសូមចម្រើនពរនេះគឺជារូបភាពសាលាដែលត្រូវកសាងនៅក្នុងវត្តអូតាគីទៀតណានេះហើយគឺរូបភាពរបស់សាលាឆាន់ទៀតអញ្ចឹងសូមពុទ្ធបរិស័ទមេត្តាជ្រាបតាមនឹងទៅរូបរាងសាលារបស់យើងគឺបែបអញ្ចឹងរាងអញ្ចឹងដបលបែបអញ្ចឹងទៀតតែពណ៌សម្បុរវាផ្លាស់ប្ដូរប្រែទៅតាមនឹងទៀតណាអានឹងគ្រាន់តែជារូបកំនូទេវាគ្រាន់តែជារូបកំនូយើងគូឡើងដើម្បីគ្រាន់នឹងជាតំណាងឲ្យញាតិញោមបានមើលឃើញថាសាលាឆាន់អូតាគីយ៉ាងម៉េចអញ្ចឹងទៀតណាឥឡូវមើលទៅតាមនឹងទៀតនឹងគឺសាលាអូតាគីគឺបែបអញ្ចឹងទៀតណាសូមជ្រាបទៀត